បើនិយាយពីអ្នកចូលចិត្តសម្អាតសម្អាតផ្ទះក្តីសម្អាតទីសាធារណៈក្តីវត្តអារាមក្តីក្នុងធម៌សម្ដែងថាមានអានិសង្ស5ទី1យើងអ្នកសម្អាតនឹងសប្បាយចិត្តព្រោះយើងឃើញដៃនឹងស្អាតទី2អ្នកដតីមកឃើញស្អាតទៅយើងក៏ជ្រះគេក៏ជ្រះថ្លាដែរដល់ទី3បានជាគំរូល្អដល់អ្នកដតីមកឃើញយូផ្ទះនឹងស្អាតវត្តនឹងស្អាតដែរចង់យកជាគំរូទី4បុទេវតាថែអាសាតែអ្នកជួយចិត្តស្អាតទេឧទាហរណ៍ដល់បើផ្ទះញោមសិតតថង់ស្មុកស្មាញទៅក្រិចទេវតាអត់ជួយចិត្តនៅហើយគេក៏គេមិនឲ្យពោយើងដែរអញ្ចឹងញាតិញោមពេលចូលឆ្នាំចង់បានទេវតាមកឲ្យពោឲ្យជ័យផ្ទះសបាយកូនចៅអញ្ចឹងដូចថាសម្រាមសម្រួចដាក់ទុកដាក់អីត្រឹមត្រូវទៅណាមកណាក៏យើងរៀបចំទុកដាក់សម្រាមហ្នឹងឲ្យបានត្រឹមត្រូវហើយក៏គុំគុំអង្គុយពឹងហើយកន្លែងហ្នឹងមានអ្នកអនាម័យអីអីហើយអញ្ចឹងបោះទៅពីទៅពីអាហ្នឹងអត់ល្អទេយើងទេយើងអ្នកអត់ល្អសន្សំឧបនិស្ស័យមិនស្អាតហើយទៅណាមកណាអញ្ចឹងអឺគេមិនចូលចិត្តទេអ្នកដែលមិនស្អាតមិនមែនតែមនុស្សទេសូម្បីតែទេវតាក៏គេមិនចូលចិត្តដែរហើយនឹងអានិសង្សទី5ស្លាប់ទៅបានទៅកើតឋានសួគ៌អាហ្នឹងជាអានិសង្សនៃអ្នកដែលចូលចិត្តសម្អាតអញ្ចឹងបើនិយាយពីថាឲ្យស្អាតដល់តែយើងគ្រប់គ្នាគ្រប់ផ្ទះគ្រប់សម្បែងគ្រប់ទីវត្តអារាមហើយនឹងជាពិសេសគឺទីសាធារណៈហ្នឹងហ្មងឧទាហរណ៍ថាសាលារៀនឬក៏តំបន់ទេសចរចុះអាហ្នឹងញាតិញោមបើទៅហូបចុកហើយតើកុំគិតទៅឲ្យគេទៅឲ្យគេអ្នកនៅនឹងសម្អាតហ្នឹងងាប់ហើយយើងចង់មកកន្លែងស្អាតហើយដល់ពេលយើងមកយើងមកប្រជុំកន្លែងហ្នឹងឲ្យគេខិចទេអាហ្នឹងយើងធ្វើមិនបានលើកមុខលើកមាត់លើកស្រុកលើកទេសយើងបានណាអាហ្នឹងតម្លៃឧទាហរណ៍ថាភ្ញៀវទេសចរពីណាពីណីមកគេមកឃើញស្រុកយើងគេមកឃើញភូមិយើងគេនៅមកឃើញទីរមណីយដ្ឋានយើងគេវាតម្លៃបានមកថាអ្នកស្រុកហ្នឹងអឺដូចថាគុណធម៌ការរៀបចំនឹងបានខ្ពង់ខ្ពស់ល្អមិនល្អគឺការមើលនៅកន្លែងដាក់សម្រាមនឹងស្អាតបាតឬក៏មិនស្អាតបាតហើយយើងទៅពឹងឲ្យអ្នកអនាម័យឬក៏ពឹងទៅលើរដ្ឋឬក៏ពឹងលើអង្គការមួយឲ្យមកសម្អាតមិនបានទេតោះតែយើងទាំងអស់គ្នាចូលរួមសម្អាតស្រឡាញ់ស្អាតទាំងអស់គ្នាមានស្មារតីទាំងអស់គ្នាបើដាក់សម្រាមហ្នឹងដាក់ដូចថាឲ្យចូលក្នុងធុងខ្ចប់អីត្រឹមត្រូវកុំឲ្យឃើញធុងស្រាប់បបោះជុំវិញធុងហ្នឹងទៅអាហ្នឹងវាធ្វើឲ្យខូចហាប់ហើថង់នៃផ្លាស្ទិកអីចឹងនាំឲ្យបាត់បង់សោភ័ណភាពអញ្ចឹងបើយើងរៀបចំទុកដាក់ទុកដាក់ខ្ចប់ដាក់ក្នុងធុងហ្នឹងឲ្យបានត្រឹមត្រូវអាហ្នឹងទើបកន្លែងយើងស្អាតស្រុកភូមិយើងស្អាតស្រុកទេសយើងស្អាត។